សួស្តីអ្នកទាំងអស់គ្នា TA Story ថ្ងៃនេះនឹងនាំអ្នកទាំងអស់គ្នាមកដឹងអាយុរបស់តួនៅក្នុងរឿងបេះដូងប្រែកាយបៃហ្វឺនភីមចនុកអាយុ27ឆ្នាំពុទ្ធិឆៃអាយុ33ឆ្នាំសាមយូរ៉ានុនអាយុ56ឆ្នាំតេងម៉ូនីដាអាយុ35ឆ្នាំអានវិទ្យាអាយុ42ឆ្នាំអ៊ីបស៊ីគីរ៉ាទីអាយុ32ឆ្នាំសែនសុផាភុងអាយុ21ឆ្នាំសូមអរគុណសម្រាប់ការទស្សនាវីដេអូពីដើមដល់ចប់ជួបគ្នាវីដេអូក្រោយទៀត